គម្ពីរ malachi 6:1-3ដល់ខ8នៅពេលនេះយើងកំពុងពិចារណាសេចក្តីនៃវគ្គ1ក្នុងនោះព្រះអម្ចាស់ Jehovah មានបន្ទូលបញ្ជាក់ច្បាស់ស្អាតថាអញ្ញបានស្រឡាញ់ឯងរកគ្នាកន្លងមកព្រះជាម្ចាស់ពិតជាស្រឡាញ់សាសអ៊ីស្រាអែលក៏ដូចជាទ្រង់ស្រឡាញ់មនុស្សលោកគ្រប់គ្រប់រូបមែនដោយសារមានអំពើបាបនៅក្នុងចិត្តរៀងខ្លួនមនុស្សលោកមើលមិនឃើញសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ព្រះជាម្ចាស់ពិតជាស្រឡាញ់សាសអ៊ីស្រាអែលក៏ដូចជាស្រឡាញ់មនុស្សក្នុងលោកធ្វើឲ្យបាត់មនុស្សលោកពិបាកមើលសេចក្តីស្រឡាញ់ robot ត្រង់យ៉ាងណាក្ដី r ssl ក៏ដូចគ្នាដែរពេលគេលឺព្រះបន្ទੂសម្ដែងថា អញបានស្រឡាញ់អញរកគ្នាសាសន៍នេះឆ្លើយតបចំពោះប្រជាជាតិម្ចាស់ដោយកិរិយាមិនជឿពេលនេះប្រជាជាតិត្រៀមប្រតិស្រ័យហើយដើម្បីបញ្ជាក់ភស្តុតាងឲ្យបានច្បាស់ថាព្រះអង្គពិតជាស្រឡាញ់សាសន៍អ៊ីស្រាអែលមែនព្រះអង្គមានបទូលឆ្លើយតបចំពោះប្រតិកម្មរបស់សាសន៍អេសលដោយកិរិយាមិនជឿរបស់គេថាអេសាវតែមិនមែនជាបងរបស់យ៉ាកុបទីរីអីទោះបីយ៉ាងនោះគង់តែអញបានស្រឡាញ់យ៉ាកុបតែចំណែកអេសាវនោះអញបានស្អប់វិញហើយបានធ្វើឲ្យស្រុកភ្នំរបស់គេស្ងាត់ជ្រៀបក៏ឲ្យមក ดอ,รอกรบกีดอกปุสววนตีราหท่าน ក្លៀននេះជាព្រះបន្ទូលយ៉ាងធ្ងន់របស់ព្រះជាម្ចាស់តាក់តងនឹងដំណ្នារបស់លោកអេសាអូលោកត្រូវជាបងប្រុសបងកើតពូជមួយជាមួយលោកយ៉ាកុបសាអ៊ីសរ៉ាអែលមានការសង្ស័យចំពោះព្រះបន្ទូលរបស់ព្រះជាម្ចាស់ពេលព្រះអង្គមានបន្ទូលថាអញបាន selection ឯងរอគ្នាគេមិនជឿថាព្រះជាម្ចាស់ selection គេមែនទេព្រះអង្គឆ្លើយតបនឹងសេចក្តីមន្ទិលសង្ស័យរបស់សាអ៊ីសរ៉ាអែលដោយលើកយកដើមគំណើរបស់นครនេះមកគូបញ្ជាក់លោកយ៉ាកុបនឹងលោកអេសាអូត្រូវជាកូនភ្លោះអ្នកទាំងពីរជាបងប្អូនបងកើត ព្រះសូត្រជិញពីអូតូតែមួយប៉ុន្តែព្រះជាម្ចាស់ទូតឃើញភៀបខុសគ្នានៃអនាគតរបស់បុគ្គលទាំងពីរអ្នកនេះតាំងពីបុគ្គលទាំងពីរចាប់ទុំក្នុងផ្ទៃមកដាយកូរ៉ុបិលក្បាត់ចម្ពុះ25ខ22ដល់23ចែងថាឯកូនក្នុងផ្ទៃនាងវីបធៈគ្នានាងក៏និយាយថាបើដូច្នេះតើនឹងកើតមានជាដូចម្តេចទៅរួចនាងទៅទូលសួរដល់ព្រះយេហូវ៉ា ព្រយវ៉ាទមានបន្ទូប្រាប់នាងថាមាននគរពីរនៅក្នុងផ្ទៃឯងគឺនឹងមានសាស២ចេញពីពោះឯងមកសាស1នឹងបានខាងជាងសាស1គឺកូនច្បងនឹងត្រូវបំរើប្អូនទូព្រះជាម្ចាស់ជ្រាបពីវាសនាអនាគតរបស់បុគ្គលទាំងពីរបែបនេះក៏ដោយប្រងរុងចាំអរិយ apel 1500ឆ្នាំតើបតรงសំដែងឲ្យយើងដឹងថាគង់តែអញបានស្រឡាញ់យ៉ាកុបតែចំណែកអេសាវនោះអញបានស្អប់វិញ ព្រះបន្ទូលខាងលើជាព្រះបន្ទូលបងកឲ្យមានបញ្ហាជំរងចម្រាស់ហើយអ្វីបានជាព្រះមានបន្ទូលថាព្រះអង្គឆ្លាញ់យ៉ាកុបទៅទ្រង់ស្អប់លោកអេសាវសសឡាគម្ពីរមួយរូបបានតំណងសួរដល់បណ្ឌិត Griffin Thomas ថាលោកសាស្រ្តាចារ្យខ្ញុំមិនយល់ថាហេតុអីបានជាព្រះជាម្ចាស់ទ្រង់ស្អប់អេសាវបណ្ឌិត Thomas ឆ្លើយថាខ្ញុំមិនយល់ពីដំណើនេះដែរបញ្ហាគឺខ្ញុំឆ្ងល់ថាហេតុអ្វីបានជាព្រះអង្គឆ្លាញ់យ៉ាកុប ពីប្រលោកយ៉ាកបក៏ប្រព្រឹត្តកិរិយាមិនសូវខុសពីលោកអេសាវប៉ុន្មានដែរលោកអ្នកបងប្អូនអើយបញ្ហាយើងជួបប្រទេសសពថ្ងៃយើងមិនដឹងថាហេតុអីបានជាទ្រង់ឆ្លាញ់សាសអ៊ីស្រាអែលត្បិតសាសនេះប្រព្រឹត្តអំពើមិនគួរក៏បីមិនខុសពីសាសដតេយ៍ប៉ុន្មានទេដើម្បីឆ្លើយសនួរនេះយើងត្រូវយល់ពីតํานានេះឲ្យបានច្បាស់លាស់ព្រះជាម្ចាស់មិនដែលបញ្ចេញសនៀងណាមួយឲ្យយើងដឹងទាក់ទងនឹងតํานារបស់លោកយ៉ាកបហៅនឹងលោកអេសាវតរទៅពូជពងរបស់លោកទាំងពីរคล้ายត្រឡប់ទៅជំនកូពីដាច់ដライពីគ្នា បន្ទាប់ពីពូជពងរបស់ลูกទាំងពីរស ਾਇ កូនពូនជាចៅកាលជានគរ២ទើបយើងអាចធ្វើការវិនិច្ឆ័យបានថា ព្រះទិមាជាជាបះពីស្នានចិត្តរបស់លោកយ៉ាកុបកាយវិការសម្ដីសម្ដៅនិងកិរិយាប្រព្រឹត្តរបស់លោកយ៉ាកុបມືពីក្រៅលោកអដ្ឋមានអ្វីខុសផ្លែកពីលោកអេសាវប្រហែលទេប៉ុន្តែចំណែកនៅក្នុងដួងចិត្តរបស់លោកវិញលោកមានស្នានចិត្តបោកចំហសម្រាប់ព្រះជាម្ចាស់ដឹកនាំលោកចំណែកលោកអេសាវវិញនៅក្នុងចិត្តរបស់បុគ្គលនេះអដ្ឋមានគូនចិត្តអ្វីទូចមួយចង់ឲ្យព្រះជាម្ចាស់ដឹកនាំលោកតរទៅសោះលោកអេសាវបញ្ជាក់យ៉ាងច្បាស់ពីស្នានចិត្តរបស់លោកទាំងក្នុងការប្រព្រឹត្តសម្បកក្រៅ ដែលក្នុងកិច្ចការប្រព្រឹត្តផុសឡើងចេញពីក្នុងចិត្តអរិយ apel 1500ឆ្នាំក្រោយមកទៀតព្រះជាម្ចាស់មានបន្ទូលឲ្យអ្នកสนොបរបស់ទ្រងមួយរូបនាមហរាមាឡាគីបានជ្រាបពីតាណៅនោះប្រអង្ជ្រាបច្បាស់ពីទឹកចិត្តរបស់លោកអេសាវនិងទឹកចិត្តរបស់លោកយ៉ាកុបរួមមកហើយតែប្រអង្មិនបានមានបន្ទូលភ្លាមភ្លាមទេប្រអង្ទុកឲ្យសកម្មភាពនៅក្នុងចិត្តរបស់បុគ្គលទាំងពីរនោះទុំ ហើយជ្រុះឯងដែលមិនចាំបាច់ង្រួនលោកអេសាវមានកូនពូនជាចៅចរឡើងចរឡើងคล้ายទៅជានគរមួយហៅថានគរអេដំចំណែកលោកយ៉ាកុបមានកូនពូនជាចៅចរឡើងចរឡើងคล้ายជានគរមួយហៅថានគរអ៊ីស្រាអែលវិជាពុររ័តរស់នៅនគរអេដំប្រព្រឹត្តកិរិយាដោយលោកអេសាវជាពុករបស់ខ្លួនបេះដាក់តែម្ដងលោកអេសាវមានកិរិយាកើអឺតកើតោមមើលងាយសិតបងច្បងព្រមទាំងគ្មានកូនចិត្តអ្វីតូចមួយក្នុងការស្វែងរកព្រះជាម្ចាស់ វិជិពររតអេដាំមានចិត្តដូចលោកអេសាវយ៉ាងបេះដាក់ចំណែកវិជិពរអ៊ីសរ៉ាអែលមានសម្ដានចិត្តដូចលោកយ៉ាកុបដែលត្រូវជាអាយកោរបស់គេនៅក្នុងចំណោមសាសអ៊ីសរ៉ាអែលមានមនុស្សប្រមពគលចិត្តរបស់ខ្លួនស្វ័យរព្រះជាម្ចាស់ដូចនៅបានជា1500ឆ្នាំក្រោយមកទៀតតើព្រះជាម្ចាស់បង្ហើបប្រទេសឲ្យហរ៉ាម៉ាឡាគីដឹងថាអេសាវ តាមពិតមែនជាបងរបស់យ៉ាកុបទីរិអីទៅបីយ៉ាងនោះគង់តែអញបានស្រឡាញ់យ៉ាកុបតែចនិចអ៊ីសាវនោះអញបានស្អប់វិញហេតុការខាងលើជាហេតុការយើងអាចយមអរវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃមនុស្សលោកគ្រប់រូបពិសេសគ្រីបយស័តស្ទើលងស្លាប់ក្នុងទឹកស្តីស្រឡាញ់របស់ព្រះជាម្ចាស់តែនារីម្នាក់មិនជ្រាបថាព្រះជាម្ចាស់ទ្រង់ជាទូនៅក្នុងស្តីស្រឡាញ់ប៉ុន្តែយើងត្រូវជ្រាបថា ព្រះដែលជាទួលនៃសក្តិស្រឡាញ់ទ្រង់ក៏ជាព្រះជាស្អប់កិរិយាប្រព្រឹត្តរបស់មនុស្សលោកដែរគេតែនិយាយថាទីណាមានសក្តិស្រឡាញ់ទីនោះមានស្ក្តិស្អប់ទីណាមានការสบายទីនោះមានសក្តិຕົកបើព្រះជាម្ចាស់ស្រឡាញ់អំពើល្អទ្រង់ច្បាស់ជាស្អប់អំពើអាក្រក់ឲ្យប្រកែកបានព្រះជាម្ចាស់មិនដែលស្រឡាញ់អំពើអាក្រក់ផងស្រឡាញ់អំពើល្អផងទេសកម្មភាពទាំងពីរនេះมันអាចថត់នៅកលែងជាមួយគ្នាបាន ព្រះទិម្ចះទ្រូមីមានបន្ទូលថាប្រងស្អប់អេសាវពីព្រោះក្នុងជិតបុគ្គលនោះមានបង្កាយអំពីអក្រក់ទឹកជនិចនៅក្នុងជិតរបស់ខ្លួនលោកអេសាវបង្កាយសន្ទូចដតនុយអំពីអក្រក់នៅក្នុងជិតរួយហើយចែកគេអំពីអក្រក់នោះជាតំណ ael ជូនពួយពងរបស់លោកគ្រប់គ្របរូបរហូតដល់ពួយពងរបស់លោកខ្លាយទៅជិតនគរអេដាំជាពុររដ្ឋរស់នៅនគរអេដាំប្រព្រឹត្តកិរិយាអ umnuat អួតអាងក្អឿតកត ோம் សហវយងក្នុងដោយលោកអេសាវជាអាយកោរបស់គិតសុតសាត់ រងទុកអំពីអក្រក់នៅក្នុងចិត្តរបស់លោកអេដម ទុំជ្រុះឯងទៅប្រអងម្ចាស់មានបន្ទូលថាតែចំណៃអេសាអូនោះអញបានស្អប់វិញចំណែកពូជពងរបស់លោកយ៉ាកុបដែលត្រូវជាសះឯលគង់មានមនុស្សខ្លះព្រមប្រគល់ចិត្តគនិតរបស់ខ្លួនថ្វាយឲ្យទ្រង់គ្រប់គ្រងព្រះជាម្ចាស់ទុកពេលវិលីអររយៈពេលចំនួន1500ឆ្នាំដើម្បីបញ្បង្ហាញពោត tang ថាព្រះអង្គពិតជាស្រឡាញ់យ៉ាកុបតែស្អប់លោកអេសាអូ។ម៉ាឡាគីចំពោះ1ខ4និងខ5ហើយទូបើពូអ៊ីដ ਾਮ គេពូលថាយើងត្រូវបំផ្លាញហើយតែយើងនឹងរើទៅសំក អញគូចបងឡើងវិញគង់តែព្រះយេហូវ៉ានៃពួកពលបរិវារទ្រងមានបន្ទូលដូចនេះថាគេនឹងសំងឡើងវិញតែអញនឹងរុំលុំចុះទៀតនោះមនុស្សនឹងហៅគេថាជាព្រំស្រុកនៅសដែអាក្រក់ហើយថាជាសះដែលព្រះយេហូវ៉ាទ្រងមានសដែីគន់គណាញ់ចំពោះគេជាដរាបភ្នែកឯងរាល់គ្នានឹងឃើញដែរហើយអញនឹងពូលថាសូមឲ្យព្រះយេហូវ៉ាបានតង្កើងឡើងក្រៅពីព្រំស្រុកអ៊ីស្រាអែលទៅទៀត clear កាលលើព្រះជាម្ចាស់ចង់មានបន្ទូលទៅកាន់ស ਾਇ សែលថាសកម្មភាពទាំងបាម៉ានដែលទ្រង់បានប្រព្រឹត្តចំពោះនគរអ៊ីសរ៉ាអែលនិងនគរអ៊ីដំមានរិះគល់មកពីពាក្យទ្រង់បានមានបន្ទូលពីមុនរួមហើយថាគង់តែអញបានឆ្លងយ៉ាកុបតែចំណែកអ៊ីសាអូវនោះអញបានស្អប់វិញបន្ទាប់ពីព្រះជាម្ចាស់ធ្វើកិច្ចជំនុំជម្រះដល់ស ਾਇ អ៊ីដំនគរនេះមិនដែលកើតមានជានគរមកវិញលើផែនទីសកលលោកទេសពថ្ងៃគ្មាននគរអ៊ីដំនៅលើផែនដីយើងនេះឡើយ ព្រ <ip presents fu> ះអង្គធ្វើការជំនុំជំរះសាអ៊ីដอมជាកិច្ចបញ្ជាថាព្រះអង្គពិតជាស្អប់លោកអេសាអ៊ូវមែនចំណែកជាពូសាអ៊ីសែលវិញព្រះអង្គមានបន្ទូលថាអញបានស្រឡាញ់អៃរ៉ាគ្នាព្រះអង្គក៏គំងតែបងហាញពោះតាំងបញ្ជាថាព្រះអង្គពិតជាស្រឡាញ់សាអ៊ីសែលមែនកាលពីលោកយ៉ាកុបទឹកនឹងកើតព្រះអង្គមិនបានមានបន្ទូលពីត្នោនីទេព្រះអង្គទុកពេលយ៉ាងច្រើនលើលប់ដើម្បីឲ្យស្ថានភាពនោះចេញជារੂបរាងជាមុនសិនចំណុចនេះនាំឲ្យយើងហ៊ានធ្វើការសន្និថាញាប្រកបថា ការជ្រើសរើសរបស់ព្រះជាម្ចាស់ក្នុងការស្រឡាញ់លោកយ៉ាកុបហើយនឹងស្អប់លោកអេសាវព្រះអង្គបានធ្វើការនោះដោយមានព្រតិយ៍សាវា ឬសម្រាប់តាមតែអំពើចិត្តរបស់ទ្រង់ដោយអាងទ្រង់ជាព្រះឡើយព្រះជាម្ចាស់មិនដែលសម្រាប់ប្រទេសរលះរលាំងដោយខ្វះការគិតគូរពិចារណាបែបនេះតទៅសោះមុននឹងព្រះជាម្ចាស់ស្នាញ់ប្រទេសធ្វើអីមួយព្រះអង្គមានព្រះតាំងយកមកបញ្ជាក់យ៉ាងច្បាស់លាស់ព្រះជាម្ចាស់ពិតគឺមានការប្រសើរទីក្ដីយ៉ាងជិតស្និតជាមួយរាជរបស់ព្រះអង្គព្រះអង្គទ្រង់ជាបីតានៅនគរស្អែលផងទ្រង់ជាព្រះអង្គម្ចាស់នៃសាសន៍នេះផងមិនតែប៉ុណ្ណោះ ទ្រង់ជាចៅក្រមរបស់នគរអ៊ីសរ៉ាអែលតាមទៀតក្នុងនាមព្រះអង្គជាចៅក្រមរបស់នគរអ៊ីសរ៉ាអែលព្រះអង្គធ្វើការជំនុំជម្រះនគរនេះយ៉ាងចាស់ដៃតែម្ដងពេលខ្លះព្រះអង្គជំនុំជម្រះសាសន៍អ៊ីសរ៉ាអែលចាស់ដៃជាងព្រះអង្គជំនុំជម្រះសាសន៍អេដម ពន្តែមុននឹងព្រះអង្គត្រូវបានធ្វើការជាកំណប់ជ្រះសាសអ៊ិស្រាអែលដែលទ្រង់ឆ្លឡាញ់ព្រះប្រទានព្រះអម្ចាស់យេស៊ូគ្រីស្ទត្រូវជាព្រះមេស្សីរបស់សាសអ៊ិស្រាអែលមកយកប្រការីជាមនុស្សជាតិប្រសូតនៅក្នុងចំណោមជនជាតិនេះលុះសាសអ៊ិស្រាអែលនាំគ្នាបដិសេធមិនទទួលស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះមេស្សីរបស់គេព្រះជាម្ចាស់ត្រូវបានធ្វើការជាកំណប់ជ្រះសាសអ៊ិស្រាអែលយ៉ាងចាស់ដៃបច្ចុប្បន្នមានគេនិយាយយ៉ាងជ្រេញតិចពីពីថាព្រះជាទូនៅសដីឆ្លាញ់កាពូលពី ថាព្រះជាទួលនៃសិដីស្លាញ់มันទាន់គ្រប់គ្រាន់នៅឡើយទេបំនូលបែបនេះគ្រាន់តែជាសម្ដីគ្មានរូបរាងអាចយកមកបញ្ជាក់ជាដុំគំភួនឲ្យបានច្បាស់លាស់ចំពោះព្រះជាម្ចាស់ទ្រង់បានមានបទូទៅកັນស្អាតស្អាលថាត្រង់ជាទួលនៃសិដីស្លាញ់ទេព្រមទាំងមានបទូទៅកັນស្អាតនេះថាអញ បានឆ្លឡាញ់ឯងរកគ្នាហើយអាញ់បញ្ជាក់ផ្ោះតាងជារូបរាងដើម្បីឲ្យឯងដឹងប្រកាសថាអាញ់ពិតជាឆ្លឡាញ់ឯងមែនតាមពីប្រជាមជ្ឈះទ្រង់បង្កើតមនុស្សលោកឲ្យមានលឺភពផែនដីយើងនេះប្រជាមជ្ឈះឆ្លឡាញ់មនុស្សលោកគ្រប់រូបប៉ុន្តែប្រអងមិនបានមានបន្ទូលថាព្រះអង្គឆ្លឡាញ់បន្ទាប់ពីព្រះអង្គបង្កើតឪពុកដើមម្ដាយដើមរបស់យើងមកភ្លៀងទេទោះជាយ៉ាងនោះក៏ដោយព្រះអង្គបង្ហាញផ្ោះតាងថាព្រះអង្គឆ្លឡាញ់លោកតាអាដាម និងលោកយេអេវ៉ាតាំងពីតំបូងមកម្លេះក្រោយមកទៀតព្រះម antra ហៅលោកអាប់រ៉ាហាំឲ្យបម្រើទ្រង់ព្រះអងឆ្លាញ់លោកតាអាប់រ៉ាហាំខ្លាំងណាស់មិនតែប៉ុណ្ណោះព្រះអងសម្ដែងសេចក្តីឆ្លាញ់របស់ទ្រង់ចំពោះមនុស្សលោកជារៀងដរាបចាប់តាំងពីថ្ងៃតំបូងព្រះជាម្ចាស់ទ្រង់បង្កើតមនុស្សលោកមកមកទល់ពេលបច្ចុប្បន្នព្រះម្ចាស់អ៊ីសុគ្រីសនៅតែកំពុងបង្ហាញភ័ស្តង្ហតាំងក្នុងសេចក្តីឆ្លាញ់របស់ទ្រង់ចំពោះមនុស្សលោកដូចគ្នាដែរឥឡូវសូមយើងពិចារណាពីសេចក្តីមួយដែលមានចំណងជើងថាសងអត់ស ម៉ <speaking <speaking ាឡាគីជំពូក1ខ6ឯកូននោះរមែងគោរពដល់ឪពុកហើយបើបំរើក៏កោតខ្លាចដល់ជាវាយដូច្នេះបើអញជាពុកនោះតើសេចក្តីគោរពដល់អញនៅឯណាហើយបើអញជាជាវាយតើសេចក្តីកោតខ្លាចដល់អញនៅឯណានេះគឺជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិបាលដល់ឯងរាល់គ្នាជាពួកសំដែលមើងងាយឈ្មោះអញតើឯងថាយើងរង់គ្នាមានមើងងាយដល់ព្រនាមត្រង់ឯណាឯកូននោះរមែងគោរពដល់ពុក ហើយបាវបំរើក៏កោតខ្លាចដល់ចវាយដូច្នេះបើអញជាពុកនោះតើសេចក្តីគោរពដល់អញនៅឯណាព្រះជាម្ចាស់មិនដ al បំពេញទូន िती ជាឪពុករបស់សាសន៍អ៊ីសរ៉ាអែលណាម្នាក់ជាឯកតាបុគ្គលឡើយប្រងរាប់លោកមូសេនិងប្របាទដាវីតថាជាបាវបំរើរបស់ទ្រង់ចំណែកនគរអ៊ីសរ៉ាអែលតមូលវិញព្រះអង្គរាប់ថាជាកូនរបស់ព្រះអង្គក្នុងនាមសាសន៍អ៊ីសរ៉ាអែលជាកូនរបស់ទ្រង់ផងរំលឹកដល់សាសនាថាព្រះអង្គមានការប្រសើរតិកតងជាមួយនឹងនគរអ៊ីសរ៉ាអែលតដល់ដោយអង្គទ្រង់ ហើយបងអញជាជាវាយតើសេចក្តីកោតខ្លាចដល់អញនៅឯណានេះគឺជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារដែលឯងរកគ្នាជាពួកសង្ឃដែលមើងាយឈ្មោះអញតើឯងថាយើងរកគ្នាមានមើងាយដល់ព្រានាមត្រង់ឯណាព្រះជាម្ចាស់ចោតប្រកັນដល់ពួកសង្ឃមានទូនីតិជាអ្នកបំរើត្រង់ផ្ទាល់ថាបានប្រព្រឹត្តកិរិយាអិតសិលពីព្រោះសង្ឃទាំងនោះមើងាយព្រានាមត្រង់ ពេលពួកសង្អិសិលទាំងនោះលឺព្រះបន្ទូលរបស់ព្រះជិមាចចោតប្រកັນដល់គេគឺមានការអះអន់សុពុនចិត្តខ្លាំងណាស់ជាមួយព្រះជិមាចគេនោមគ្នាបើកមហាសន្និបាតរួចហើយចេញសេចក្តីថ្លែងការណ៍រួមថាតាមនាម ពួកយើងខ្ញុំជាបង្គុំយើងខ្ញុំជាសង់គ្រប់គ្រប់រូបយើងខ្ញុំសូមចេញសក្តីថ្លែងការរួមទាស់នឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងខ្ញុំអំរើប្រម្ងអង្គដោយទឹកចិត្តស្មោះសរមួយថ្ងៃមួយថ្ងៃខំបំរើព្រះអង្គបែកញឺហូញឺនៅថ្ងៃអពរសត់យើងធ្វើតាមក្បួនតម្រាសុំបីក្បៀសមួយក៏បានអោយខុសផងលើពីនោះទៅទៀតយើងខ្ញុំជាសសរត្រងសម្រាប់នគរអ៊ីសរ៉ាអែលទាំងមូលពួកយើងខ្ញុំតោះគ្នាមិនយល់ស្របចំពោះព្រះបន្ទូលចោតប្រកັນរបស់ព្រះជាម្ចាស់ត្រង់ចំណុចត្រង់បានមានបន្ទូលថាពួកសង់យើង ខ្ញុំបានមើលងាយព្រះនាមត្រង់សូមត្រង់បញ្ជាក់ឲច្បាស់មកមើលថាតើពួកទូប្រពงគុំយើងខ្ញុំមើលងាយព្រះអង្គពីការណាតើព្រះអង្គមានភស្តុតាងអីបញ្ជាក់ថាយើងខ្ញុំពិតជាសងអិតសិលពួកសងបាននិយាយថាគេបានប្រ пет អំពើអិតសិលទេចំណែកព្រះជាម្ចាស់វិញតតឃើញច្បាស់ពីពួកសងទាំងនោះថាបានប្រព្រឹត្តកិរិយាមើងងាយដល់ព្រះអង្គការមើលងាយព្រះនាមព្រះជាម្ចាស់ពីសំណាក់ពួកសងធ្វើឲ្យពួកសងคลាយទៅជាសងអិតសិល ចំណែកឯការគោរពប្រតិបត្តិដល់ពូម្ដាយវិញព្រះជាម្ចាស់តម្រូវឲ្យសាសអ៊ីស្រាអែលក៏ដូចជាមនុស្សជាតិផងទាំងពួងគ្រប់នគរត្រូវតែគោរពប្រតិបត្តិដល់ពូម្ដាយរៀងរៀងខ្លួនការសាសអ៊ីស្រាអែលเติบលំមានគ្នាតេកសម័យមុនមនុស្សលោករាប់ខ្លួនថាមានអរិយធម៌គ្រប់គ្រងខ្ពស់សាសអ៊ីស្រាអែលគោរពប្រតិបត្តិដល់ពូម្ដាយរបស់គេណោះត្បិតគេមានការកោតខ្លាចដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បន្តពីសាសអ៊ីស្រាអែលចូលរួមជាមួយសង្គមមនុស្សគេប្រកាសថាមានអរិយធម៌គ្រប់គ្រងខ្ពស់ គេលែងគរពប្រតិបត្តិដល់ពួកមដាយគេដូចសះដតីដែរដូច្នេះបានជាព្រះជាម្ចាស់តំណឹងសួរដល់សះស្អែលថាដូច្នេះបើអញជាឪពុកនោះតើស дый គោរពដល់អញនៅឯណាសះស្អែលមិនគោរពប្រតិបត្តិដល់ពួកមដាយរបស់ខ្លួនមិនមែនដោយសារពួកមដាយកាន់ច្បាប់ចាស់បុរាណជ្រុលពេកទេសះស្អែលមិនគោរពប្រតិបត្តិដល់ពួកមដាយរបស់ខ្លួនពីព្រោះគេមានចិត្តអួតអាងក្អើតកត់ទោមហើយជាអ្នកប្រកាន់ទស្សនៈខ្លួនទីពឹងខ្លួនកុសតំណងសះស្អែលខ្លាយទៅជាបុគ្គលម្នាក់ អត្មាមានគ្រូអាចារ្យណាប្រដៅព្រះអង្គបានឡើយខ្ញុំយល់ថាមនុស្សអេសម៉ៃអាឡូវប្រព្រឹត្តកិរិយាមិនខុសពីសាសអ៊ីសរ៉ាអែលប៉ុន្មានទេពួកជនវៃក្មេងក៏ដូចជាពួកចាស់ចាស់ស្របថ្ងៃភាកចរើនប្រព្រឹត្តកិរិយាដូចជាពាក្យធានាមួយគេនិយាយថាគ្មានគ្រូអាចារ្យណាប្រដៅព្រះអង្គបានទេគេហាមត់ឡើងនិយាយថាគ្មានណាស្ដាប់គេចុះតើគេវិញបានស្ដាប់អ្នកដតីដែរឬទេកិរិយាថ្មល្មើសបែបនេះមិនមែនកើតឡើង តែក្នុងចំណោមពួកកុហោះប៉ុណ្ណោះទេស្ទើរតែក្នុងចំណោមពួកសង ក៏មានអ្នកប្រព្រឹត្តកិរិយាអដ្ឋិសលដូចគ្នាដែរគ្រប់គ្នាអត់មានអ្នកណាម្នាក់ចង់ស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់តរទៅសោះដូច្នេះបានជាព្រះជាម្ចាស់មានបន្ទូលទៅកាន់ស�័យស្អាលថាជាពួកសងដែលមើងាយឈ្មោះអញព្រះបន្ទូលនេះធ្វើឲ្យស�័យស្អាលមានចិត្តឈឺចាប់គេមិនចង់ឲ្យព្រះជាម្ចាស់បន្តោបបន្ទាបគេដល់ឋានៈនោះទេគេយល់ថាទោះបីគេប្រព្រឹត្តអំពើអដ្ឋិសលយ៉ាងដូចនោះក៏ដោយព្រះជាម្ចាស់គ្មានផ្លូវជ្រើសរើសក្រៅពីបកលសញ្ញាប័តឲ្យគេថាគេជាមនុស្សល្អសូមលោកអ្នកពិ មើលពីអតចិរិតរបស់បុគ្គលម្នាក់ធ្វើជាពុទ្ធជាម្ចាស់ចុះថ្ងៃមួយលោកអ្នកបានធ្វើដំណើរទៅដល់ទីក្រុងយេរូសាឡឹមថ្ងៃនោះត្រូវជាថ្ងៃអបអរសាទរផងសាសអែលយ៉ាងច្រើនកុះកកនាំគ្នាធ្វើដំណើរមកព្រះវិហារដោយនាំយកទង្វាយមករៀបរៀងខ្លួនលុបពេទ្យគេធ្វើដំណើរមកដល់ព្រះវិហារហើយគេនាំគ្នាសូត្រធម៌តាមលំដាប់ក្បួនខ្នាតពីចាស់បុរាណឥតមានឲខុសក្បៀសអ្វីមួយ នៅក្នុងបរិវេណទីអារាមគេបង្រាងចក្រីយាសភិបរួមទុំសំជាអ្នកកាន់សាសនាម្នាក់ៗសរសើរគ្នាទៅវិញទៅមកពីកិច្ចការស្ដាប់បង្គាប់ព្រះជាម្ចាស់ពេលនោះលោកអ្នកច្បាស់ជាលន់មាត់ថាសាសអេសរ៉ាអែលទៅនោះពិតជាគោរពប្រតិបត្តិដល់ព្រះជាម្ចាស់មែនប៉ុន្តែការសំណិដ្ឋានរបស់លោកអ្នកពិតជាខុសនៅក្រោមសម្បកស្បែករបស់សាសអេសរ៉ាអែលចិត្តរបស់គេថត់នៅឆ្ងាយពីព្រះដេចកទួយភ្នែកនៅក្នុងចិត្តរបស់សាសអេសរ៉ាអែលគេនាំគ្នាមើលងាយ ព្រះនាមព្រះជាម្ចាស់ម៉ាឡាគីចំពោះ1ខ7គឺអៃរ៉ោគ្នាថ្វាយនំប៉ាំងដែលមិនបរិសុទ្ធនៅលើអាសនៈរបស់អាញ់អៃរ៉ោគ្នាក៏ពូលថាតើយើងបានបងអាប់ដល់ត្រង់ឯណាគឺដល់អៃរ៉ោគ្នាថាຕົកនៃព្រះយេហូវ៉ាគួរមើងងាយចុះប្រាសអ៊ីសរ៉ាអែលនាំគ្នាចូលរួមកាន់សិលយ៉ាងកកនៅថ្ងៃអពរសតហេតុអីបានជាព្រះជាម្ចាស់ចោទប្រកាន់សាសន៍អ៊ីសរ៉ាអែលថាជាពួកសំដែលមើងងាយឈ្មោះអាញ់ ព្រះទិមានជាទាជាបពីស្ថានត្រង់ត្រីបង្គប់ទុកនៅក្នុងចិត្តរបស់គេព្រះអង្គសង្កេតឃើញនៅក្នុងចិត្តរបស់ជនជាតិអ៊ីសរ៉ាអែលដែលចូលមកសម្សិលនៅថ្ងៃអពសារដ្ឋាគឺអាយរ៉ាគ្នាថ្វាយនំបパンដែលមិនបរិសុទ្ធនៅលើអាសនៈរបស់អញនំបパンជាទង្វាយមួយប្រភេទសាអេសអែលនាំយកមកថ្វាយជាញាញ់បូជានៅក្នុងរោងអពសារដ្ឋរាល់ថ្ងៃឈប់សម្រាកទន្ទឹមនឹងនំបパンមានសាច់មានប្រាក់មានបច្ច័យ sob បែបយ៉ាងថែមទៀតផង ព្រះជាម្ចាស់បញ្ជាបញ្ជាយ៉ាងច្បាស់នៅក្នុងខ8ពីប្រភេទនៃតង្វាយតាមបមាណដែលព្រះជាម្ចាស់តួតឃើញតង្វាយគឺយកមកថ្វាយនៅលើអាសនៈរបស់ទ្រង់មានភៀបស្មៅក្រូកប៉ុន្តែសាហិស ael មិនតើទួស្គល់ថាតង្វាយនោះជាតង្វាយស្មៅក្រូកទេដូច្នេះបានជាគេសួរឡោដល់ព្រះជាម្ចាស់ថាតើយើងបានបង្អាប់ដល់ទ្រង់ឯណា លោកអ្នកឃើញហើយថាសាស័យស្អើកំពុងមានការអះអន់សពួនចិត្តចំពោះព្រះជាម្ចាស់យ៉ាងខ្លាំងត្បិតទ្រងមិនបានបកលបានសរសើរដល់គេនៅថ្ងៃអពរសត្វសិលជាថ្ងៃដែលមានមនុស្សច្រើនជួបជុំគ្នាសំសិលយ៉ាងកោចកោពាកចោតប្រកាន់របស់ព្រះជាម្ចាស់ថាគេថ្វាយទាំងវាយស្មោគ្រុគនៅលើអាសនារបស់ទ្រងជាការចោតប្រកាន់យ៉ាងធ្ងន់ជាទីបំផុត ចំណៃសាសអេសរ៉ាអែលគេនាំគ្នាយកលិខិតថាគេមិនបានប្រព្រឹត្តអំពើអិតសលបែបនោះទេគេនាំគ្នាប្រព្រឹត្តហាក់ដូចជាព្រះជាម្ចាស់លងងល់ខ្លាំងណាស់ចំណៃព្រះជាម្ចាស់វិញត្រង់ឆ្លើយតបជាពូសំណួររបស់សាសអេសរ៉ាអែលដើម្បីបញ្ទូលថាគឺដឲ្យឲ្យរគនេថាຕົក្នៃព្រះយេហូវ៉ាគួរមើលងាយសាសអេសរ៉ាអែលមើលងាយទាំងវាយគេយកទៅថ្វាយព្រះយេហូវ៉ាពីព្រោះគេរាប់ទាំងវាយនោះចាត់ទុកថាជារបស់ធម្មតាគេអាចប្រើប្រាស់លីឡំអ្វីក៏បានដែរ បន្ទាប់ពីថ្លៃអអ្វីមួយព្រះជាម្ចាស់ហើយយើងមិនអាចចាត់ទុករបស់នោះជាវត្ថុធម្មតាបានទៀតទេវត្ថុនោះជាកម្មសិទ្ធិដាច់មុខរបស់ព្រះជាម្ចាស់ព្រះបន្ទូលតាមរយៈអហរាមាឡាគីជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទំងមានបន្ទូលទៅកាន់ស ਾਇ សអែលសសតាមប្រមាណត្រឡប់មកតាំងទីលំនៅនៅក្នុងទឹកដីរបស់ខ្លួនវិញមកទល់ពេលនេះសាសអ៊ីស្រាអែលបានតាំងទីលំនៅនៅក្នុងទឹកដីរបស់ខ្លួនប្រមាណជា100ឆ្នាំកន្លងទៅហើយ នៅក្នុងนครតੰមូលមានការរីកចម្រើនលូតលាស់យ៉ាងខ្លាំងជាភៀបរស់នៅរបស់បជាបុរដ្ឋកំពុងមានភៀបទូតចំណែកព្រះវិហារក៏បានសាងសង់ឡើងរួចហើយដែរនៅក្នុងទីអារាមព្រះវិហារមានការកាន់តាមក្បួនខ្នាតប្រពៃណីបន្សល់ទុកពីចាស់បុរាណប៉ុន្តែចិត្តរបស់សាសន៍អ៊ីស្រាអែលថត់នៅឆ្ងាយសានឆ្ងាយពីព្រះជាម្ចាស់ដោយសារចិត្តគេថត់នៅឆ្ងាយពីព្រះជាម្ចាស់ដូចនេះហើយបានជាគេហ៊ានពូលពីពះហឿន តอมួតនឹងព្រះជាម្ចាស់យ៉ាងក៏ក្លឿនឥតមានការកោតខ្លាចដល់ព្រះជាម្ចាស់សម្បីបិតិចបន្ទួចក៏មិនកោតខ្លាចដល់ព្រះអងផងឥឡូវនេះព្រះជាម្ចាស់មានបន្ទូលយ៉ាងខ្លាំងក្លំបន្ថែមទៀតហើយបើព្រះបន្ទូលនេះធ្វើឲ្យលោកអ្នកសង្គียតិជាសូមលោកអ្នកបတ်វិធុចោលចោលព្រះបន្ទូលនេះច្បាស់ជាធ្វើឲ្យចិត្តរបស់លោកអ្នកមានការឈឺចាប់ជាប្រកបម៉ាឡាគីជំពូក1ខ8ហើយកាលណាឯងរករគ្នាថ្វាយសត្វដែលខ្វាក់ជាយ៉ាញ់បួជា នោ faith, ះក no. yeah, you know yes, no. ៏មិនអក្រក់ដែរឬហើយកាលណាឯងរកគ្នាថ្វាយសត្វខ្ញើចនឹងសត្វដែលឈឺនោះក៏មិនអក្រក់ដែរឬចូលជូនដល់ចវាយឯងលោមើលបើលោកសុខចិត្តនឹងឯងឬយ៉ាងណាឬបើលោកនឹងទទួលឯងឫទេហើយកាលណាឯងរកគ្នាថ្វាយសត្វដែលខ្វាក់ជាយ៉ាញ់បូជានោះក៏មិនអក្រក់ដែរឬហើយកាលណាឯងរកគ្នាថ្វាយសត្វខ្ញើចនឹងសត្វដែលឈឺនោះក៏មិនអក្រក់ដែរឬពេលនេះព្រះជាម្ចាស់បញ្ជាក់ យ៉ាងច្បាស់ពីប្រភេទនៃតង្វាយដូចយើងឃើញកន្លងមកព្រះជីមាចមានបន្ទូលតាំងពីតំបងហាមប្រាំមិនអោយសាហិស ael យកតង្វាយស្មោកគ្រោកមកថ្វាយព្រះជីមាចជាដាច់ខាតម្យ៉ាងទៀតប្រងមិនមែនមានបន្ទូលទៅកាន់ថាសាហិស ael ម្យ៉ាងបំណោះទេស្ដីពីតង្វាយស្មោកគ្រោកប្រភេទនេះបើលោកអ្នករាប់ខ្លួនថាជារាជរបស់ព្រះជីមាចព្រះបន្ទូលនេះក៏ពូលសម្ដៅមកកាន់ចិត្តរបស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាដែរ រិះរបស់ព្រះជាម្ចាស់ខ្លះយកខោអាវជាជੁੱះឬរបស់របរទុកនំជាដផ្ទះទៅថ្វាយព្រះជាម្ចាស់សង្ឃឹមថាព្រះជាម្ចាស់ពេញបតិខ្លាំងណាស់សូមស្ដាប់ឲ្យទាន់ក្រែងលូមានការភន់ច្រឡំចំពោះសម្ដីរបស់ខ្ញុំបើលោកអ្នកមានខោអាវជាចាស់នៅសំភ្នែកលោកអ្នកអាចយកទៅចែករំលែកដល់អ្នកខ្វះខាតនោះអ្នកខ្វះខាតសប្បាយចិត្តណាស់ប៉ុន្តែសូមក៏ឲ្យគិតថាខោអាវកញ្ចាស់ទាំងនោះ ជាញញបុជាសម្រាប់ព្រះជាម្ចាស់ឲ្យសោះស្ដីពីដំណើរទាំងវាយសពបែបយ៉ាងព្រះជាម្ចាស់មានបទគូក្នុងគម្ពីរ Leviticus ជំពូក22ខ20ដល់ខ23ថាតែសັດណាដែលវីកលវកានោះមិនត្រូវឲ្យរគ្នាថ្វាយឡើយត្បិតទ្រង់មានតតួលសັດយ៉ាងនោះสนងឲ្យរគ្នាទេហើយអ្នកណាដែលថ្វាយញញបុជាជាដងវាយមេត្រីដល់ព្រះយេហូវ៉ាសម្រាប់លាបំนอน ជាដងវាយដែលស្ម័គ្រចិត្តទួបបកូឬជាមក្តីសត្វនោះត្រូវតែបានពេញຂนาดទឹបទ្រង់ទៅទូលមិនត្រូវឲ្យមានវិកលវិការអ្វីឡើយឯសត្វដែលខ្វាក់បាក់ជើងកំបុតជើងឬកាត់ដំ bau អង្កែឬមានកម៉នោះមិនត្រូវថ្វាយដល់ព្រះយេហូវ៉ាឬថ្វាយជាដងវាយដុតដល់ត្រង់នៅលើអាសនៈឡើយដងវាយគ្រប់ប្រភេទដែលត្រូវយកមកថ្វាយដល់ព្រះជាម្ចាស់ត្រូវតែជាដងវាយល្អបំផុត តង្វាយល្អបំផុតសម្ដែងពីភាពឥតខ្ចោះនៃព្រះអម្ចាស់យេស៊ូគ្រីស្ទព្រះអង្គទ្រង់ជាកូនជាមឥតខ្ចោះសម្រាប់ថ្វាយចំពោះព្រះជាម្ចាស់ជំនួសអំពើបាបរបស់មនុស្សលោកដូច្នេះតង្វាយវិកលវិការតង្វាយតង្កោសីតង្វាយមិនល្អរອບឋាជាការថ្វាយដោយមើលងាយមើលថោកដោយប្រណីមដល់ខ្ពង់ខ្ពស់របស់ព្រះអម្ចាស់យេស៊ូគ្រីស្ទ ប្រងបញ្ជាក់យ៉ាងច្បាស់បន្ថែមទៀតក្នុងកំពីចតទីកថាចំព ুক 15ខ21ថាបាល់សัตว์នោះមានស្លាកស្នាមអវ័យគឺបើខ្ញាច់ឬខ្វាក់ឬមានខ្ចោចអក្រក់ត្រង់ណាក្តីនោះមិនត្រូវឲ្យឯងថ្វាយជាញាញ់បូជាដល់ព្រះយេហូវ៉ាជាព្រះនៃឯងឡើយនៅសម័យហរ៉ាម៉ាឡាគីនោះនៅមានហេតុការណ៍ពិតមួយកើតឡើងមានកដុំពីរម្នាក់នៅក្នុងខេតអេប្រាអឹមជាស្រុកភ្នំកដុំពីររូបនោះមានគូរອບរ oi ក្បាល នៅក្នុងចំណោមគូដើមបានមកមានគូមនំជាប់ចនៈថ្នាក់លេខ1ពេលប្រគួតកីឡាប្រណាំងរាទេសសម្ល័យទូទៅទាំងផ្ទៃប្រទេសនៅឆ្នាំនោះគេចងកណាត់សតីកំហ ோம் នៅលើស្នែងគោនោះជានិចថ្ងៃមួយគោមួយក្នុងចំណោមគោទាំងពីរមានចំមុខស្ងួតប៉េតសាត់បានចម្រៀបលោកកដំពីថាជំងឺគោនេះមិនជាទេកដំពីរូបនោះក៏នាំគោនោះយ៉ាងលឿនសម្ដៅឆ្ពោះទៅព្រះវិហារទីក្រុងយេរូសាឡឹមដើម្បីថ្វាយតង្វាយ សងទទួលខុសត្រូវយល់ថាគូនោះមានជំងឺមិនត្រូវថ្វាយតង្វាយទេប៉ុន្តែដោយសារកដុំពីនោះមានមុខមាត់យ៉ាងខ្លាំងនៅក្នុងចំណោមអ្នកកាន់សាសនាសងរូបនោះក៏ព្រមទទួលយកគូធ្វើជាតង្វាយទៅសាធារណជននៅភ្នីអ៊ួតសរសើរខ្លាំងណាស់ថាកដុំពីរូបនោះមានស្នាណចិត្តល្អដោយបានយកគូជាប់ចំណាត់ថ្នាក់លេខ1ក្នុងនគរមកថ្វាយព្រះជាម្ចាស់តើសពថ្ងៃនេះ មានជនប្រភេទកំដំ២រូបនោះដែរឫទេតើណៅនេះពិតជាមានមែនហើយបានជាសវៈពលពលថាគេមានរឹកពីាជាអ្នកគោរពប្រតិបត្តិដល់ព្រះប៉ុន្តែមិនព្រមទទួលស្គាល់ព្រះជេស្តាដែលមកដោយការគោរពប្រតិបត្តិនោះទេជោបែពីពួកមនុស្សយ៉ាងនោះចេញនេះបើតាមកិច្ចធីម៉ូធីខ្សែទី២ជំពូក៣ខ៥ជនប្រកាន់ជំឺសុប តែចិត្តគ្មានការប្រស្រ័យទៀងទងជាមួយនឹងព្រះជាម្ចាស់តាមរយៈព្រះមេចាស់យេស៊ូគ្រីស្ទគឺពលハウថាជាប្រភេទបុគ្គលគោរពព្រះជាម្ចាស់តែសម្បកក្រៅបុគ្គលនោះឥតមានតំណងអ្វីផ្ទាល់ជាមួយព្រះជាម្ចាស់តរតែសោះបរិសុទ្ធគំណាញ់ស្វិតម្នាក់ទីញអោមួយមើលទៅហាក់ដូចជាអោធ្វើពីរោមសត្វភេអ្នកផងតង្ពួងយល់ថាបរិសុទ្ធនោះឆ្លាញ់ប្រពន្ធខ្លាំងណាស់បានជាគាត់ទិញអោរោមភេឲ្យប្រពន្ធពាក់ ថ្ងៃមួយភរិយារបស់គាត់ពាក់អាវនោះដើរជួបនឹងតនសាយមួយហ្វូងអាវរោមនោះហក់ពីលើខ្លួនភរិយារបស់គាត់រត់តាមតនសាយបវងនោះបាត់ទៅអាវរោមនោះមិនមែនជារោមភេទេគឺរោមតនសាយវិញ